បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននូវព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាទីបំផុតរាជរដ្ឋាភិបាលចេញអនុក្រឹត្យបង្កើតក្រុងបូកូនៃខេត្តកំពតដោយកាត់យកឃុំចំនួន3ពីស្រុកទឹកឈូបាទមុនចូលទស្សនាតាមដានព័ត៌មានសូមប្រិមិត្តកុំភ្លេចជួយ Like បាទ Subscribe និង Share ដើម្បីទទួលបានព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានចេញអនុក្រឹត្យស្ដីពីការបង្កើតក្រុងបូកូនៃខេត្តកំពតដោយកាត់យកឃុំចំនួន3ពីស្រុកទឹកឈូគឺឃុំបង្ទុកឃុំកោះតូចនិងឃុំព្រែកថ្នោតនេះបើតាមការអនុក្រឹត្យដែលបណ្ដាញព័ត៌មានប្រេសញូទទួលបាននៅថ្ងៃទី30ខែមីនាឆ្នាំ2021អនុក្រឹត្យរបស់សម្ដេចតេជោបានបញ្ជាក់ថាត្រូវបានបង្កើតក្រុងបូកូនៃខេត្តកំពតដោយកាត់យកឃុំចំនួន3ពីស្រុកទឹកឈូគឺឃុំបង្ទុកឃុំកោះតូចនិងឃុំព្រៃថ្នោតព្រំប្រទល់រដ្ឋបាលក្រុងបូកូត្រូវបានកំណត់ដោយមានក្នុងផែនទីជាឧបសម្ព័ន្ធនៃអនុក្រឹត្យនេះក្រុងបូកូនេះមានសង្កាត់ចំនួន3គឺសង្កាត់បង្ទុកសង្កាត់កោះតូចនិងសង្កាត់ព្រៃថ្នោតទីតាំងរដ្ឋបាលក្រុងបូកូត្រូវស្ថិតនៅក្នុងសង្កាត់បង្ទុកការរៀបចំរចនាសម្ព័ន្ធនិងប្រព័ន្ធគ្រប់គ្រងរដ្ឋបាលក្រុងបូកូត្រូវអនុលោមតាមច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកនិងខណ្ឌតាមលេខការកំណត់ចំនួនសមាជិកក្រុមប្រឹក្សាក្រុងបូកូនិងក្រុមប្រឹក្សាស្រុកទឹកឈូត្រូវអនុលោមតាមមាត្រាទី18ថ្មីនៃច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងមាត្រាទី3ថ្មីនៃច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌបាទឥឡូវនេះក្រុងបូកូបាទថ្មីបាទទើបតែបាទបង្កើតបាទមានបាទសម្ព័ន្ធភាពស្អាតមែនតើបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា